អាយឧត្តមអភិសន្តិបណ្ឌិតសសុខាចុះពិនិត្យទីតាំងសង់អគាររដ្ឋបាលក្រុងកំពង់សោមនិងប្រកាសផ្ដល់សិទ្ធិឲ្យរដ្ឋបាលខេត្តរៀបចំមន្ទីរផ្ទៃចូលជាកញ្ចប់ឲ្យត្រឹមត្រូវមួយថ្ងៃក្រោយបញ្ចប់ព្រះរាជពិធីបុណ្យអុំទូកបណ្ឌិតប្រទីបសំពះប្រខែអអំបុកគឺនាលងីថ្ងៃអាទិត្យទី17ខែវិច្ឆិកាឆ្នាំ2024នេះអាយឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអញ្ជើញចុះពិនិត្យទីតាំងត្រូវសាងសង់អគាររដ្ឋបាលសាលាក្រុងកំពង់សោមស្ថិតនៅភូមិអង្គសង្កាត់រៀមក្រុងកំពង់សោមខេត្តព្រះសីហនុកំពង់សោមជាក្រុងថ្មីដែលត្រូវបានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាចេញអនុក្រឹត្យបង្កើតឡើងកាលពីថ្ងៃទី28ខែសីហាឆ្នាំ2024ដោយកាត់យកឃុំចំនួន5ពីស្រុកព្រៃនប់គឺឃុំរៀមឃុំបិត្រាំងឃុំអូអុកញ៉ាហេងឃុំបឹងតាព្រំនិងឃុំអូជ្រៅក្នុងឱកាសពិនិត្យទីតាំងដ៏ពិសិដ្ឋនោះអាយឧត្តមសួរប្រាថ្នាអគ្គនាយកនៃអគ្គនាយកដ្ឋានរដ្ឋបាលក្រសួងមហាផ្ទៃនិងអាយឧត្តមម៉ាងស៊ីណេតអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុរួមទាំងមន្ត្រីជំនាញបានធ្វើបទបង្ហាញគោរពជូនអាយឧត្តមអភិសន្តិបណ្ឌិតឧបនាយករដ្ឋមន្ត្រីអំពីទីតាំងភូមិសាស្ត្រជាក់ស្ដែងនិងគម្រោងសាងសង់ហេដ្ឋារចនាសម្ព័ន្ធនានាព្រមទាំងទីតាំងត្រូវកំណត់ក្នុងគម្រោងប្លង់សង់អគាររដ្ឋបាលរួមទាំងអគារអង្គភាពចំណុះគណៈបញ្ជាការឯកភាពរដ្ឋបាលក្រុងដូចជាអធិការដ្ឋាននគរបាលក្រុងបញ្ជាការដ្ឋានកងរាជអាវុធហត្ថក្រុងផ្នែកសឹករងក្រុងនិងសាខាកាកបាទក្រហមកម្ពុជាក្រុងជាដើមបញ្ចប់ការពិនិត្យទីតាំងផ្ទាល់អាយឧត្តមអភិសន្តិបណ្ឌិតបានបន្តដំណើរឆ្ពោះទៅកាន់សាលាខេត្តព្រះសីហនុដោយនៅទីនោះប្រមុខក្រសួងមហាផ្ទៃបានចូលពិនិត្យស្ថានភាពអគាររដ្ឋបាលសាលាខេត្តដែលស្ថិតនៅក្នុងអន្តរការនៃការសាងសង់ព្រមទាំងដឹកនាំកិច្ចប្រជុំត្រួតពិនិត្យវឌ្ឍនភាពដំណើរការសាងសង់អគាររដ្ឋបាលសាលាក្រុងកំពង់សោមរួមទាំងកិច្ចការពាក់ព័ន្ធមួយចំនួនទៀតក្នុងកិច្ចប្រជុំនោះអាយឧត្តមអភិសន្តិបណ្ឌិតបានប្រកាសផ្ដល់សិទ្ធិទាំងស្រុងជូនរដ្ឋបាលខេត្តព្រះសីហនុដើម្បីរៀបចំមន្ទីរផ្ទេរពីអង្គភាពផ្សេងផ្សេងចូលទៅបម្រើការងារនៅរដ្ឋបាលសាលាក្រុងកំពង់សោមទាំងមន្ត្រីរាជការស៊ីវិលនិងកងកម្លាំងដោយត្រូវរៀបចំជាកញ្ចប់និងធានាថាមន្ត្រីទាំងនោះនឹងមិនផ្ទេរចេញទៅវិញ Today ISP get connected